សួស្តីអ្នកទាំងអស់គ្នាតើសុខសប្បាយជាទេបាទថ្ងៃនេះខ្ញុំមានវីដេអូថ្មីមួយទៀតចង់បង្ហាញអ្នកទាំងអស់គ្នាអំពីរបៀបនៃការដំឡើងកម្មវិធី PDF Exchange Editor version 8បាទកម្មវិធីមួយនេះគឺវាមានមុខងារនិង function មួយចំនួនគឺប្រហាក់ប្រហែលទៅនឹងកម្មវិធី Adobe Acrobat Pro 11បាទនេះគឺកម្មវិធីមួយនេះអញ្ចឹងអ្នកទាំងអស់គ្នាប្រហែលជាស្គាល់ច្រើនជាមួយនឹង Adobe Acrobat Pro 11ហ្នឹងគឺប្រហែលជាមានសឹងតែគ្រប់កុំព្យូទ័រតែតែមានកម្មវិធីហ្នឹងហើយហើយកម្មវិធីហ្នឹងអ្នកទាំងអស់គ្នាប្រកាសជាយល់ពីអត្ថប្រយោជន៍របស់វាហើយ Adobe Acrobat Pro គឺវាអាច convert ឯកសារជា PDF ហ្នឹងទៅជារូបភាពដែលយើងអាច convert បានអញ្ចឹងខ្ញុំអត់លើកយក Adobe Acrobat Pro មកនិយាយទេគឺខ្ញុំនិយាយអំពី PDF Exchange ដែលយើងត្រូវប្រើវានេះអញ្ចឹងកម្មវិធីនេះខ្ញុំប្រើយូរដែរហើយប្រហែលជា2-3ឆ្នាំដែរហើយតាំងពីខ្ញុំមានកុំព្យូទ័រថ្មីហ្នឹងគឺខ្ញុំប្រើវាហើយខ្ញុំនៅជាមួយវាច្រើនអញ្ចឹងខ្ញុំមានអារម្មណ៍ថាចំពោះកម្មវិធីហ្នឹងគឺវាងាយស្រួលប្រើជាង Adobe Acrobat ទោះបីជាអ្នកទាំងអស់គ្នាឃើញមកថាវាមានមុខងារមួយចំនួនតែមើលទៅដូចជាស្មុគស្មាញច្រើនប៉ុន្តែវាអាឡូយើងប្រើបានច្រើនជាងដូចជាការកែកុនឯកសារជា PDF លុបអក្សរនៅលើ PDF ឬក៏បន្ថែមគូបញ្ចូលរូបភាពនៅលើ PDF គឺបានច្រើនមែនតើបើប្រៀបធៀបជាមួយនឹង Adobe Acrobat Pro 11ហ្នឹងហើយលក្ខណៈពិសេសដែលខ្ញុំនៅតែចង់ប្រើ PDF Exchange ជាង Adobe Acrobat ត្រង់ថា PDF Exchange យើងអាច convert រូបភាពអាចបានមួយសន្លឹកពីរសន្លឹកឬក៏3សន្លឹកទៅតាមទំព័រដែលយើងចង់បានហើយកម្រិត resolution របស់វាពិតជាល្អមែនតើដែលខ្ញុំធ្លាប់ប្រើកម្មវិធីដតៃមកឃើញថា PDF Exchange គឺល្អសម្រាប់ការ convert ឯកសារពី PDF ទៅជារូបភាពចំណែក Adobe Acrobat វិញមិនសូវតាក់ទាញចំណាប់អារម្មណ៍ខ្ញុំត្រង់ថា Adobe Acrobat នៅពេលដែលយើងប្រើវា convert ចង់ឲ្យទៅជារូបភាពមក file ប្រសិនបើយើងមាន10ទំព័រ convert ទៅតើតើទាំង10ហ្នឹងអត់បានមកទំព័រទេហើយប្រសិនបើឯកសារ1000ទំព័រទៀតអ្នកទាំងអស់គ្នាចង់បានតែមកទំព័រមុខទេប្រើ Adobe Acrobat នេះគឺយើងត្រូវ convert ទាំងអស់អង្គុយចាំរហូតដល់វា convert រួចរាល់បានយើង copy មកទំព័រហ្នឹងយកមកប្រើប៉ុន្តែ PDF Exchange អត់អញ្ចឹងទេគឺវាប្រើបានល្អបាទឥឡូវខ្ញុំទៅរកឯកសារដែលជា PDF អញ្ចឹងនៅក្នុងហ្នឹងគឺខ្ញុំមាន Camtro នេះនៅខាងមុខតែម្ដងបាទអញ្ចឹងនៅក្នុង Camtro នេះវាមានច្រើនទំព័រ414ទំព័រអញ្ចឹងប្រសិនបើខ្ញុំប្រើ Adobe Acrobat ខ្ញុំចង់ convert វាគឺខ្ញុំចុច File Convert ហើយយកពាក្យ Image នេះហើយវាមានប្រភេទ JPEG 2000 TIFS និង PNG ជាទូទៅ PNG កម្រិត resolution របស់វាល្អហើយដល់ពេលដែលយើង convert វាទំព័រទាំងអស់ហ្នឹងគឺយើងត្រូវ convert ទាំងអស់អត់បានមកទំព័រទេតែដោយ like បើយើងចង់ប្រើជាមួយនឹង PDF Exchange វិញខ្ញុំ open with PDF Exchange បាទសម្រាប់ PDF Exchange គឺយើងអាច convert វាយើងមើលផ្ទាំងនៅខាងលើនេះអញ្ចឹងយើង convertយើងអាច convert វាទៅជារូបភាព convert ទៅជា Microsoft Word convert ទៅជា Microsoft Excel ហើយនិង Microsoft PowerPoint ហើយបញ្ជាក់បន្តិចដែរសម្រាប់ឯកសារទោះជាខ្ញុំមានឯកសារជា PDF ទម្រង់ជា PowerPoint ប៉ុន្តែគេ convert ទៅជា PDF ហើយដល់ពេលដែលយើង convert ទៅ PowerPoint វិញគឺល្អមែនតើបើប្រៀបធៀបជាមួយនឹង Adobe Acrobat វារឿង error ច្រើនប៉ុន្តែ PDF Exchange ហ្នឹង
ខ្ញុំប្រើការពីមុនគឺ version 7ទេអត់ដល់ version 8ទេអញ្ចឹង version 7ហ្នឹងវាល្អប្រើវា convert វាចេញមកអក្សរគឺដូចដើមហើយផ្ទាំងទាំងអស់ដែលយើងធ្វើនៅក្នុង PDF គឺចេញមកដូចគ្នាអឺបច្ចៈបានតែអក្សរអង់គ្លេសទេអក្សរខ្មែរវារៀង error ដូចគ្នាទាំង Adobe Acrobat និង PDF Exchange ប៉ុន្តែ error តិចជាង Adobe Acrobat អញ្ចឹងខ្ញុំលើកពីរបៀបនៃការ convert រូបភាពដែលខ្ញុំចង់បានរូបភាពណាមួយក្នុងចំណោម border ទំព័រជាងហ្នឹងអ្ហ៎ប្រសិនបើខ្ញុំ convert នៅក្នុង Adobe Acrobat តើ convert ទាំងអស់ប៉ុន្តែនៅក្នុងកម្មវិធី PDF Exchange ហ្នឹងគឺ convert តែមួយទេទំព័រណាដែលយើងចង់បានបាទអញ្ចឹងអស់ចុះអស់ឡើងអត់មានអីត្រូវ convert ទេ convert តែទំព័រទី1តែអញ្ចឹងខ្ញុំចង់ convert PDF គឺខ្ញុំគ្រាន់តែចុច convert នេះ line export ហ្នឹង to image វានឹងលោតផ្ទាំងមកអញ្ចឹងចំពោះកម្មវិធីហ្នឹងវាល្អប្រើជាង Adobe Acrobat ត្រង់ថាទី1គឺយើងអាច convert រូបភាពបានម្ដងមួយទំព័រពីរទំព័របីទំព័រទៅតាមចំណង់ចំណូលចិត្តដែលយើងចង់ចង់បានទី2ចំពោះប្រភេទ file Adobe Acrobat បើប្រៀបធៀបជាមួយនឹង file PDF Exchange យើងឃើញថានេះប្រភេទ file របស់វាមានច្រើនមែនតើដែល Adobe Acrobat វាមានតែ file 3-4 ទេដែលយើងឃើញមិនវាមានដូចជា JPEG JPEG 2000ហើយនឹង TIFF ហើយនឹង PNG ប៉ុន្តែដោយឡែក file នេះមានប្រភេទ file ច្រើនយើងចង់ទៅជា file GIF ក៏បាន file មានច្រើនប្រភេទមែនតើប៉ុន្តែខ្ញុំសូមឲ្យអ្នកទាំងអស់គ្នាយកត្រឹមតែ PNG ទៅបានហើយ PNG កម្រិត resolution របស់វាល្អហើយរូបភាពដែលយើង convert មកអត់សូវបែកទេអញ្ចឹងយើងឃើញរូបភាពនៅក្នុងបណ្ដាញសង្គម Facebook មួយចំនួនគាត់ផុសមកអត់សូវច្បាស់ទេដោយសារតាម្ចាស់ page ឬក៏ admin របស់គាត់គាត់ convert មកក្នុងកម្រិត resolution ទាបប៉ុន្តែជាមួយ PDF Exchange អស់បញ្ហាជាមួយនឹងកម្រិត resolution ហ្នឹងហើយគឺយើងយកកម្រិត resolution បានបកបតែម្ដងហើយកន្លែងនេះគឺសម្រាប់កម្រិតកំណត់កម្រិត resolution ហ្នឹងកាលណាយើងយកកម្រិត resolution DPI កាន់តែខ្ពស់ធ្វើឲ្យរូបភាពរបស់យើងហ្នឹងមានគុណភាពកាន់តែល្អមានន័យថាការពង្រីករបស់យើងគឺវាអត់បែកទេឥឡូវខ្ញុំសាកល្បងគឺខ្ញុំយកទំហំ72 DPI បាទជាទូទៅ Adobe Acrobat វាយកតម្លៃ100ឥឡូវខ្ញុំយកអានឹង72 DPI បាទនេះបាទអញ្ចឹងរូបភាពដែលយើង convert មកនេះនៅពេលដែលយើងព្រីតយើងឃើញបាទយើងព្រីតមករៀងព្រាលតែយើងព្រីតច្រើនដងហើយនេះបាទរៀងព្រាលតែប្រសិនបើយើងយកកម្រិត resolution តែខ្ពស់ជាងហ្នឹងឥឡូវយើងប្រៀបធៀបរវាង72ហើយនឹងខ្ញុំ convert វាជាមួយនឹង2000អមយកតែ1000ជាងបានហើយបាទអញ្ចឹង72 DPI ហើយឥឡូវយើង72យកតែ2ដងបានណាគុណនឹង300បាទបាទអញ្ចឹងយើងមើលអា300វិញបាទយើងឃើញការពង្រីករបស់យើងអត់សូវបែកទេបាទនេះយើងពង្រីកឡើងធំបាទឃើញទេពង្រីកឡើងធំបបិនណៃហើយនៅអត់បែកវាលក្ខណៈស្ដៀងទៅនឹងឯកសារ PDF អញ្ចឹងមានថាយើងពង្រីកច្រើនដងមែនតើតែដោយសារកម្មវិធីនេះវាអត់ឃើញកម្រិតពង្រីកយើងអត់ដឹងថាវាពង្រីកបានប្រមាណ100ដងបាទហើយប្រសិនបើខ្ញុំយក file ឲ្យកាន់តែខ្ពស់ជាងនឹងទៀតខ្ញុំយក file ឲ្យខ្ពស់គឺខ្ញុំយក file រហូតដល់1200ប៉ុន្តែសម្រាប់អ្នកទាំងអស់គ្នាយើងយកត្រឹមតែ150ទៅបាននៅល្មម file ហ្នឹងគឺយើងអាចពង្រីកពង្រួមហើយទំហំរបស់វាក៏ល្អហើយយើងអាចចូលចុះគេបានគុណភាពរបស់វាប៉ុន្តែបើយើងយករហូតដល់ទៅ1200យើងចាំមើលថាតើវាមានអីខុសគ្នារវាងពី72រហូតដល់1200
បានមើលទំហំ file 7211 373 KB ហើយនឹង 1200 គឺ 755 KB អញ្ចឹងអ្នកទាំងអស់គ្នាអាច convert ចេញពី PDF ហើយយកទៅ print ផ្ទាំង panel ធំក៏បានដែរវាអត់បែកទេនេះបាទយើងឃើញយើងប្រៀបកាន់តែធំប្រៀបឲ្យធំបាទចង់រូបភាពរបស់យើងពិតជាមានកម្រិតល្អមែនតើឃើញវាអត់បែកมันចាញ់ PDF តែម្ដងរូបភាពតែវា convert ចេញមកគុណភាពល្អមែនតើបាទប៉ុន្តែបើអ្នកទាំងអស់គ្នាយកដល់2400 computer មួយចំនួនគាំងដែលខ្ញុំធ្លាប់ប្រើ computer ចាស់ RAM វាតា 4G ហ្នឹងដាក់ទៅគាំងតែម្ដងបើកអត់ងាយចេញវាមិនមែនថាបើកមិនចេញវាចេញដែរប៉ុន្តែវារៀងយឺតហើយ computer យើងរៀង slow អញ្ចឹងខ្ញុំគ្រាន់តែចង់ប្រាប់អ្នកទាំងអស់គ្នាថាយកត្រឹមតែតម្លៃ150ទៅបានហើយហើយលក្ខណៈពិសេសរបស់វាមួយទៀតយើងឃើញថាឯកសារដើមរបស់យើងនេះផ្ទៃខាងក្រោយសញ្ញាកិច្ចការគឺពណ៌សយើងក៏អាចបដូរបានសញ្ញាហ្នឹងយើងចង់បានពណ៌អីក៏បានដោយកន្លែង default នេះយើងចង់បានពណ៌បៃតងឬក៏ពណ៌អីតាមចំណង់ចំណូលចិត្តអញ្ចឹងឧទាហរណ៍ថាខ្ញុំចង់បានផ្ទៃនេះសញ្ញាកិច្ចការពណ៌បៃតងខ្ញុំគ្រាន់តែ convert វាទៅតែឡើយខ្ញុំយកត្រឹមតែ150ទៅបានហើយអូខេបាទនេះអញ្ចឹងផ្ទៃរបស់វាពណ៌បៃតងហើយនេះកម្រិត150អញ្ចឹង150ក៏ល្អដែរច្បាស់ដែរប៉ណ្ណេះមិនមែនតិច100ដងទេប្រហែលជា200 300ដងដែរយើងព្រីចុះចង់វាអត់អីទេចឹងអាចយកជាការបានសម្រាប់ការ convert នេះបាទអញ្ចឹងនេះគឺតែមួយចំណុចទេសម្រាប់ PDF exchange ដែលខ្ញុំបង្ហាញមកថាខ្ញុំចង់ប្រើកម្មវិធីហ្នឹងសម្រាប់ convert ឯកសារជា PDF ឲ្យទៅជារូបភាពប៉ុន្តែយើងមានមុខងារជាច្រើនទៀតប៉ុន្តែដោយសារតែបាទហើយខ្ញុំឃើញថាបញ្ហាចម្បងសម្រាប់យើងទាំងអស់គ្នាគឺមួយហ្នឹងចង់បានឯកសារហ្នឹង convert ទៅជារូបភាពដាក់ចូលទូរស័ព្ទឬក៏ដាក់អីបង្ហោះនៅក្នុងបណ្ដាញសង្គម Facebook អីវាពិបាកមានឯកសារពេលខ្លះពិបាកចង់បង្ហោះប៉ុន្តែ PDF វាអត់ឲ្យផុសក្នុង Facebook ទេអញ្ចឹងយើងត្រូវការ upload ចូល internet ហើយ copy link ផុសឲ្យអញ្ចឹងទៅតែបើយើងចង់ចែករំលែកគេដោយរូបភាពពេលខ្លះ convert ទៅវាអត់ច្បាស់អញ្ចឹងកម្មវិធី PDF exchange version 8ហ្នឹងគឺជាកម្មវិធីមួយដែលល្អបំផុតសម្រាប់អ្នកទាំងអស់គ្នានេះសម្រាប់កំណត់ខ្ញុំផ្ទាល់ហើយសម្រាប់អ្នកដែលចង់បាន software កម្មវិធី PDF exchange ហ្នឹងសូមអ្នកទាំងអស់គ្នាអស់នៅខាងក្រោមវីដេអូនៅក្នុង YouTube ហ្នឹងមើលត្រង់កន្លែង description ខ្ញុំនឹងដាក់ link មួយជូនអ្នកទាំងអស់គ្នាសម្រាប់ download កម្មវិធីហ្នឹងយកទៅដំឡើងសម្រាប់ប្រើប្រាស់បានអញ្ចឹងយើងទៅមើលពីរបៀបនៃការដំឡើង PDF exchange version 8ទាំងអស់គ្នាបានអញ្ចឹងនេះសោះនៅពេលដែលយើងទាញយកវាហើយគឺខ្ញុំដាក់ជា file winray អញ្ចឹងយើងត្រូវ extract file ហ្នឹងសិនគឺយើងចុច mouse ស្ដាំទៅលើវាបន្ទាប់មកទៀតយើងយកពាក្យថា extract to PDF exchange នេះយើងក្នុងចំណោម extract ទាំង3 file ហ្នឹងយកមួយណាក៏បានប៉ុន្តែចំពោះខ្ញុំគឺខ្ញុំយកអាទី3នេះបាទបន្ទាប់ពីយើង extract រួចរាល់ file របស់យើងនេះយើងចាប់ទាញមកដាក់ក្បែរគ្នាមកបាទអញ្ចឹងយើងបើក file នេះបន្ទាប់មកយើងឃើញ file យើងចូលទៅទៀតបាទអញ្ចឹងកន្លែងនេះវាមាន file មួយកន្លែងនេះវាមាន file មួយអញ្ចឹងយើងត្រូវតម្លើងកន្លែង file នេះសិនអញ្ចឹងគេដាក់ថា editor v8 64 bit អញ្ចឹងយើងចុច mouse ស្ដាំយកពាក្យថា install ឬក៏យើងអាច double click នៅលើវាក៏បានដែរអញ្ចឹងខ្ញុំ double click ពីរដងនៅលើវាបាទបន្តមកទៀតវាចេញផ្ទាំងបែបនេះហើយយើងយកពាក្យថា next ហើយយើងគ្រីសកន្លែង I accept the term in the license agreement
ហើយយកពាក្យថា net ហើយក្នុងនេះគឺយើងអាចយើងយកពាក្យថា complete មកបាទអញ្ចឹងយើងយក trial version សិនព្រោះអីបើយើងយក full យើងអត់មាន key សម្រាប់បញ្ចូលទេអញ្ចឹងយើងយក free version ហើយយកពាក្យថា net ហើយយើងយកពាក្យថា install ហើយយើងរងចាំបន្តិចនៅពេលដែលវា install ចប់បាទនៅពេលដែលចុច install ហើយវានឹងលោតផ្ទាំងមួយទៀតសួរថាយើងយល់ព្រមតម្លើងឬក៏អត់អញ្ចឹងវាមានពាក្យពីរគឺមាន yes 1 no 1អញ្ចឹងយើងសូមយកពាក្យថា yes បាទបន្ទាប់ពីយើង install រួចរាល់យើងចុចពាក្យថា finishបាទអញ្ចឹងវានឹងលោតផ្ទាំងនេះអញ្ចឹងនេះគឺជាការបើកដំណើរការដំបូងសម្រាប់កម្មវិធី PDF Exchange ហ្នឹងអញ្ចឹងយើងអាចយកពាក្យ yes for me only អញ្ចឹងសម្រាប់តែយើងទេឬក៏សម្រាប់អ្នកទាំងអស់គ្នាអញ្ចឹងយកតែយើងមកបានអញ្ចឹងនេះគឺជាផ្ទាំងដែលយើងអាចប្រើប្រាស់កម្មវិធីហ្នឹងប៉ុន្តែនៅពេលនេះគឺយើងមិនទាន់ប្រើប្រាស់ full function ទាំងអស់នោះទេនៅពេលដែលយើងប្រើវាយើងអាច convert វាទៅជា PDF ឬក៏ Word ឬក៏ជារូបភាពបានប្រហែលត្រឹមតែ 2-3 ទំព័រទេវានឹងជាប់ផ្ទាំង logo PDF chain នៅក្រុមក្រដាស់សន្លឹកកិច្ចការយើងទាំងអស់អញ្ចឹងវាទាមទារឲ្យយើងត្រូវការ create វាសិនបានអញ្ចឹងបន្ទាប់ពីយើងតម្លើងកម្មវិធីនឹងរួចរាល់ហើយគឺយើងចូលទៅកន្លែងនេះតាមសញ្ញាព្រមឡើងលើគឺប្រសិនបើយើងឃើញថាមានផ្ទាំង PDF chain នៅកន្លែងហ្នឹងសូមបិទឲ្យអស់បាទបន្ទាប់មកទៀតគឺយើងយកអានេះហ្នឹងចុចមកស្ដាំទៅលើវាបន្ទាប់មករកពាក្យថា open file location អញ្ចឹងពេលខ្លះវានៅខាងក្រោមនេះអញ្ចឹងនេះពាក្យថា open file location អញ្ចឹងយើងចុចទៅកាន់វាអញ្ចឹងវានឹងលោតផ្ទាំងបែបនេះអញ្ចឹងការពីមុននឹងយើងតម្លើងខ្ញុំបានបង្ហាញហើយគឺមាន file 2ត្រូវទេបាទអញ្ចឹងនៅក្នុង file PDF chain វាមាន file មួយគឺ fetch ហើយនឹងមួយទៀតគឺ edit v864 នេះអញ្ចឹងយើងចូលកន្លែង fetch ហើយ copy ទាំងពីរហ្នឹងចុច mouse ស្ដាំយកពាក្យថា copy បន្ទាប់មកយើងយកមកផាសនៅកន្លែង file មួយទៀតដែលយើងបើកមិញ open file location ហ្នឹងហើយយើងផាសវាដោយចុច control v ក៏បានឬក៏ចុច mouse ស្ដាំយកពាក្យថាផាសបន្ទាប់មកយើងយកពាក្យថា refresh បាទប៉ុណ្ណឹងគឺរួចរាល់អញ្ចឹងយើងបើកកម្មវិធីនឹងបានហើយហើយយើងអាចប្រើបានដោយសេរីអញ្ចឹងយើងវាអត់ទាមទារត្រូវការ serial key ត្រូវការអីទេអញ្ចឹងយើងប្រើវាបាន